ហើយសេចក្តីជូនជីទីគរុបនយោរដ្ឋមន្ត្រីទីម៉័រខង្កើតស្នើសម្តេចនាយហ៊ុនសែនជួយជំរុញវិស័យកសិកម្មក្នុងប្រទេសខ្លួនដើម្បីកាត់បន្ថយការនាំចូលការថ្លាញ់យ៉ាងនេះណិឆ្នៃរបស់នយោរដ្ឋមន្ត្រីទីម៉័រខង្កើតបានធ្វើឡើងគណៈជួបពិភាក្សាកាងារទ្វេភាគីជាមួយសម្តេចនាយហ៊ុនសែននៅវិមានសន្តិភាពនាថ្ងៃទី6ខែឧសភាឆ្នាំ2023 ដោយមើលឃើញពីភាពរីចម្រើននៃវិស័យកសិកម្មនៅកម្ពុជាលោកកៃរ៉ាឡាសាណាណាគុសមៅអតីតប្រធានាធិបតីនិងជានាយករដ្ឋមន្ត្រីទី მო ខាងកើតបានស្នើសម្ដេចឌីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជួយជំរុញវិស័យកសិកម្មនៅក្នុងប្រទេសរបស់ខ្លួនដើម្បីកាត់បន្ថយការនាំចូល នាយោរដ្ឋមន្ត្រីទីម័រខាងកើតបានលើកឡើងបែបនេះគណៈជួបពិភាក្សាទ្វេភាគីជាមួយនឹងសម្ដេចតេជោហ៊ុនសែននៅវិមានសន្តិភាពនៅថ្ងៃទី6ខែឧសភាឆ្នាំ2023មុននឹងមានការស្នើសុំជួយជំរឿនវិស័យកសិកម្មនេះកម្ពុជាថ្លັບជួយទីម័រខាងកើតបញ្ហាសំខាន់ចំនួន2ចំណុចរួចទៅហើយនៅក្នុងនោះរួមមានការផ្ដល់វ៉ាក់សាំងនិងជំនួយបរិក្ខារពេទ្យសម្រាប់ប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ -19 និងជួយទីម័រខាងកើតคลាយទៅជាសម្បត្តិ ជឹកទី11របស់អាស៊ាននៅក្នុងជំនួបលោកកៃរ៉ាលាសាសាគូស្ម៉ៅបានអបអរសាទរជូនសម្តេចនាយកហ៊ុនសែនក៏ដោយជាប្រជាជនកម្ពុជាទាំងអស់ចំពោះការធ្វើជាម្ចាស់ផ្ទះនៅក្នុងការរៀបចំព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ដែលនេះគឺជាលើកទី1ហើយដែលโลกបានធ្វើជាសះស្ងែងនៃព្រឹត្តិការណ៍ដ៏អស្ចារ្យជាប្រវត្តិសាស្ត្រនេះ លោកបានថ្លែងអំណរគុណចំពោះសម្ដេចតេជោនរិទ្ធរដ្ឋាភិបាលកម្ពុជាដែលបានជួយទីមមខាងកើតឲ្យបានជួយជាសមាជិកអាស៊ាននិងជួយទីមមខាងកើតនឹងក្នុងការទប់ស្កាត់ជំងឺកូវីដ19ព្រមទាំងស្នើសម្ដេចតេជោហ៊ុនសែនជួយជំរុញវិស័យកសិកម្មដើម្បីកាត់បន្ថយការនាំចូលពីប្រទេសដទៃនេះបាទតាមការអាយដឹងពីលោកអ៊ីនសុផាឡេតជំនួយការផ្ទាល់របស់សម្ដេចតេជោហ៊ុនសែនជាការឆ្លើយតបសម្ដេចតេជោហ៊ុនសែនបានថ្លែងអំណរគុណដល់លោកអាយ បាលាសាសាគូស្មៅដែលបានអញ្ជើញមកចូលរួមស៊ីហ្គេមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនិងបាននាំកីឡាករកីឡាការិនីមកចូលរួមប្រកួតធ្វើឲ្យស៊ីហ្គេមកាន់តែអធិកអធមថែមទៀតពាក់ព័ន្ធទៅនឹងកិច្ចការងារចូលអាស៊ានសម្តេចហ៊ុនសែនបានជួនជាអនុសារឲ្យទីមោះខាងកើត យកចិត្តទុកដាក់ពីនិតມືការងារសង្គមស្ដាំទាំងបីហើយដោយឡែកបបព័ន្ធទៅនឹងវិស័យកសិកម្មសម្តេចនាយកហ៊ុនសែនក៏បានជម្រាបដែរថាសម្តេចនឹងបញ្ជូនអ្នកជំនាញកសិកម្មទៅពីនិតມືស្ថានភាពដីនិងស្ថានភាពទីតាំងជាក់ស្ដែងដើម្បីជួយដល់ផលិតកម្មកសិកម្មនៅទីមូលខាងកើតផងដែរបរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅ ບໍລິមីកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ